ដូច្នេះទី 1 នេះគឺលើកតម្កើងថែរក្សាប្រពៃណីជាតិរបស់យើង
ទី 2 គឺបានបង្ហាញអំពីតួនាទីកូនល្អបញ្ចេញនៅសកម្មភាពអនុវត្តប្រតិបត្តិតួនាទីរបស់ខ្លួនភាពនៃអ្នកដឹងគុណយើងដឹងថាក្នុងប្រទេសកម្ពុជាដែលមានជំនឿជឿទៅលើព្រះពុទ្ធសាសនាកូនចៅទាំងអស់មានកាតព្វកិច្ចដឹងគុណមាតាបិតាសិស្សមានកាតព្វកិច្ចដឹងគុណលោកគ្រូអាចារ្យ ប្រជាជនមានកាតព្វកិច្ចដឹងគុណថ្នាក់ដឹកនាំពុទ្ធបរិស័ទមានកាតព្វកិច្ចដឹងគុណដល់ព្រះពុទ្ធទិវានៃការដឹងគុណនេះស្ដែងចេញទៅតាមសង្ឃហធម៌ប្រព្រឹត្តរៀងៗខ្លួនចំពោះកូនចៅត្រូវតបស្នងសងគុណចំពោះមាតាបិតាថាតើនៃសង្ឃបរិសាមិគាត់ចិញ្ចឹមយើងយើងចិញ្ចឹមគាត់វិញ កិច្ចចាំងនៃសង្ឃរិសាមិគាត់មានកិច្ចរវល់អីក៏យើងបិទផ្អាកសម្រាប់ការងារយើងទៅជួយខ្វល់រវល់ជាមួយគាត់សិនកលវង្សសង្ឃថាបេសាមិប្រតិបត្តិថែរសាពូជពងវងត្រកូលរបស់គាត់កំឲ្យធ្លាក់ចុះទាយាជាងបដិបច្ចាមិប្រតិបត្តិថែរសាយកទ្រព្យមរតកពីគាត់កំឲ្យបំផ្លិចបំផ្លាញឬក៏ប្រតិបត្តិដ៏សមគួរជាអ្នកទទួលយកទ្រព្យមរតកពីគាត់ នេះគាត់នៅរស់ហើយបើស្លាប់ទៅហើយតក្ខិណងអនុពត្យសាមិលុះណាតែកូនចៅនាំគ្នាធ្វើបុណ្យតក្ខិណានុពត្យឧទ្ទិសជូនទៅទើបហៅថាកូនចៅទាំងអស់គោរពកាន់អនុវត្តទៅតាមទួលនីតិនៃកូនល្អសរុបដោយខ្លីបើមានដាបៃដានៅរស់រៀនមានជីវិត យើងជូនបាយទឹកនំចំណីត្រីសាច់សម្ពុតខោអាវសាវស្បៃបច្ច័យលុយកាក់ប្រាក់កាសគក់ច្របាច់អស់អញរំកិញចិត្តបើគាត់ស្លាប់បាត់បង់ជីវិតពិតទៅហើយនោះមានតែផ្លូវម្យ៉ាងគត់កូនចៅរលឹកនឹកស្រណោះធ្វើបុណ្យឧទ្ទិសក៏សល់បញ្ជូនទៅឲ្យគាត់ធ្វើដូច្នេះទើបសំទួលនីតិជាកូនល្អទោះបីអ្នកណាគេសោចអ្នកណាគេយំក៏យើងមិនខ្វល់ដែរ ពីព្រោះជាអ្នកមានគុណជាម្ដាយជាឪពុករបស់យើងដែលគាត់ធ្លាប់ចិញ្ចឹមបីបំធំរសាឲ្យយើងរស់រៀនមានជីវិតរហូតដល់មានការងារមានផ្ទះសម្បែងមានសេចក្តីសុខរហូតមកទល់ពេលនេះគឺយើងត្រូវតែបំពេញតាមកាតព្វកិច្ចរបស់យើងកូនដែលល្អក្នុងព្រះពុទ្ធសាសនានៃព្រះជាណាចក្រកម្ពុជាដូនតាខ្មែរបានពោលថា កូនណាដែលមានលក្ខណៈ6យ៉ាងហៅថាកូនល្អទី1កូនណាបានស្ដាប់ពាក្យប្រៀនប្រដៅរបស់មាតាបិតាដោយគោរពទី2កូនណាបានចិញ្ចឹមបីបំធំរសាមាតាបិតាដោយគោរពទី3កូនណាបានទ្រាំថែរក្សាគាត់ទ្រាំជំងឺគាត់ពេលគាត់ឈឺទី4កូនណាបានតនតង្ហើមគាត់ពេលគាត់ស្លាប់ ទី5កូនណាបានចូលរួមបូជាទុកដាក់សពរបស់គាត់តាមសមគួរដល់ប្រពៃណីទី6កូនណានៅតែនឹករលឹកស្រណោះធ្វើបុណ្យឧទ្ទិសកុសលបញ្ជូនទៅជាហូរហែរួមទាំងមានការតម្កល់អដ្ឋិធាតុអដ្ឋិគុណសម្រាប់ធ្វើបុណ្យឧទ្ទិសទៅតាមក្រោយទៀតកូនបែបនេះហើយដែលគេឲ្យឈ្មោះថាជាកូនល្អជាកូនកតញ្ញូជាកូនមិនចយត់ ពាក្យថាមិនចយត់កូនបែបនេះទៅណាមកណាក៏គេស្រឡាញ់ចូលចិត្តអាណិតអាសូរលើកតម្កើងតម្លាងយួសតម្លាងសាក់ជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសប្បុរសដោយពាក្យព្រះសម្ពុទ្ធទ្រង់ត្រាស់ថាយោមេតរាំងបេតរាំងវាមជ្ឈោធម្មានបោសតិទេវាបេណាំងតិកច្ឆន្តិមេត្តាបេតិបរាំងណរាំងនរជនប្រុសស្រីណាជាអ្នកមានធម៌កតញ្ញូចំពោះមេត្តាបិតាចិញ្ចឹមបីបំធំរសាមេត្តាបិតាប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះទៅរកទ
ណាវាមិនងាយស្លាប់ងាយងាយនោះទេទេវតាគ្រប់ទីកន្លែងតាមបីបាច់ជួយថែរក្សាកូននឹងប្រពៃណីកិច្ចកម្មវិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះបង្ហាញពីភាពកតញ្ញូនេះ
yang chraen mon aich riep roap os phol prayaoch nei lakkhana ti 3 dae kaot laeng ampi bon phchum ban nih keu ka thae rasa papai nei puputta sasana mdong dau laik puputta sasana mien tang pi bhikkhu sang mien tang pi wat va aram bhikkhu sang ko lok trou cham preah vasa puttha borasat nang bhikkhu sang ko trou mien tumneak pung pek khnia teu veng teu mok doy tha preah sang pung krohoh krohoh pung pra sang doy chne hai ba san chi puttha borasat man ban aot chngok Mình ban chui chrom chreng chui cách ca pi thai ra sa praputta sasana dương pra song ko lok mình miên ọc ca ko mình ách ban nơi sắc xa nơi buộc nơi riêng ao vat putta vachana ban praputta sasana ko nâng on thoi sao cho ra hốt đọt bạc bong đôi chne bò rè sát tăng buôn pu cư phì khô sa mà nêu ba sa ô ba sê ca ruom sa hạ ការគ្នាជួយថែរក្សាប្រពៃណីទំនៀមទម្លាប់វិធីសាសនាវិធីកម្មផ្សេងផ្សេងរបស់ព្រះពុទ្ធសាសនាតួយ៉ាងដូចរដូវកាលចាំព្រះវស្សាព្រះសង្ឃក៏ចាំព្រះវស្សាខ្វះខាតចង្ហាន់បិណ្ឌបាតសពបែបយ៉ាងក្រហមពុទ្ធបរិស័ទក៏ជាអ្នកមានសទ្ធាជ្រះថ្លាជួយទំនុកបម្រុងជួយផ្ចង់ផ្ដើមដើម្បីឲ្យព្រះពុទ្ធសាសនានៅតែមានជីវិតឋិតថេរតទៅត្រូវជួយសហការគ្នា ដូច្នេះនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌបិណ្ឌនេះជាប់ទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះពុទ្ធសាសនាបានជាយើងនាំគ្នាគោរពនាំគ្នាបប្រតិបត្តិថែរក្សាការពារនិងជួយលើកតម្កល់តម្កើងគ្រប់ត្រួតគ្រប់ផ្នែកគ្រប់វិស័យសពបែបយ៉ាងដើម្បីឲ្យព្រះពុទ្ធសាសនានឹងឋិត ថេរជេកាលសម្រាប់ញាតិញោមពុទ្ធបរិស័ទអប់រំចិត្តព្យាបាលផ្លូវចិត្តសម្រាប់បប្រតិបត្តិរំលាស់ខ្លួនចិញ្ចាអំពីសេចក្តីទុក្ខសពបែបយ៉ាងទី4គឺជាការអប់រំមួយបែបអត្តន័យដែលកើតឡើងពីការបន់ខ្ញុំបន់កាន់បន់នេះគឺដើម្បីបង្ហាញនៅការអប់រំមួយអប់រំឲ្យកូនចៅយើងនឹងឯង คลายទៅជាមនុស្សល្អបប្រតិបត្តិខ្លួនជាអ្នកដឹងគុណទោសខុសត្រូវផ្លូវល្អអាក្រក់ចេះគោរពមេត្តាបិតាគោរពឧបជាយាចាមានវប្បធម៌ចែករំលែកមានទឹកចិត្តអត់ឱនអាណិតអាសូរសន្តោសសង្គ្រោះយោគយល់ដល់គ្នានឹងគ្នាតួយ៉ាងមេត្តាបិតានៅរស់កូនចៅទាំងអស់គ្នាក៏នាំគ្នាបានឱកាស ទិញសំភារៈផ្លែឈើនំចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសទៅជូនគាត់ទៅគោរពបូជាគាត់តនគាត់នៅរស់នៅបរិភោគកើតហើយបានដឹកជញ្ជូននាំគាត់ទៅធ្វើបុណ្យវត្តវាអញ្ចឹងទៅមិនតែប៉ុណ្ណោះទៀតមេត្តាបិតាណាស្លាប់បាត់បង់ជីវិតទៅក៏ដឹកនាំឲ្យកូនចៅនឹងឯងដឹងគុណដល់មេត្តាបិតាអាចទៅធ្វើបុណ្យសុនទាន ដោយការបានស្ដាប់នៅព្រះសិទ្ធរជាការអប់រំបានជានៅក្នុងបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌគ្រប់វត្តអារាមតែមានព្រះសង្ឃទេសនាវត្តខ្លះទេសនាជាមហាជាតិវត្តខ្លះទេសនាជាទូជាតិវត្តខ្លះទៀតទេសនាជាមង្គលសូត្រជាបរាភវៈសូត្រឬក៏ធបផ្សេងផ្សេងដើម្បីមានឱកាសដល់កូនចៅទាំងអស់គ្នាបានស្ដាប់ធម៌ ហើយក៏កូនចៅបានទៅប្រតិបត្តិថែរក្សារសាសីល5ចាំសីល8ចេះជួយសន្តោសសង្គ្រោះអ្នកដទៃមិនតែប៉ុណ្ណោះបានសមាទានសីល5ប្រព្រឹត្តល្អដោយកាយវាចាចិត្តព្រមទាំងបានស្ដាប់នៅព្រះធម៌ទេសនាជាចំណីរបស់ចិត្តជាថ្នាំធ្វើឲ្យចិត្តបានស្ងប់រម្ងាប់បានជានៅក្នុងបុណ្យភ្ជុំបិណ្ឌហ្នឹងយើងឮមានតាំងពីល្បើកប្រែត សោតរំលឹកឲ្យមនុស្សកុំឲ្យភ្លេចខ្លួនការស្លាប់នៅរងចាំស្ទាក់ផ្លូវយើងជានិច្ចបើយើងភ្លេចខ្លួនមិនបានធ្វើអំពើល្អផ្លាត់ខ្លួនស្លាប់ទៅកើតជាប្រេតវេទនាលំបាកសពបែបយ៉ាងម្លោះហើយឲ្យមនុស្សខ្លាចរអាចេះខ្លាចអំពើបាបទោះបីរយៈពេលកិច្ចការងាររវល់ក្នុងមួយឆ្នាំមិនសូវមានពេលសម្រាកក៏បានពេលសម្រាកពេលឱកាសនេះក៏នាំគ្នាធ្វើបុណ្យសន្ទាន ដើម្បីជាអំពើល្អសម្រាប់ខ្លួនផ្លាត់កំណើតទៅកុំឲ្យទៅកើតជាប្រែតវិស័យសពបែបយ៉ាង
នៅក្នុងបុណ្យភ្ជុំបិណ្ឌនិទានសោតក្រៅពីប្រធម៌ទេសនាផ្សេងៗយើងតែងមានឮធម៌បរាភវៈសូត្រធម៌មង្គលសូត្រដែលព្រះសង្ឃលោកសម្ដែងនិងលោកសូត្រចាក់តាមវចុទូរទស្សន៍តាមប្រព័ន្ធនគរសនៈសាប់គ្រប់វត្តអារាមបរាភវៈសូត្រនេះក្នុងពុទ្ធសាសនាមិនមែនសម្ដែងពីរឿងសម័យព្រះឬក៏សម័យណាទេគឺជាសកម្មភាពរបស់មនុស្សក្នុងបច្ចុប្បន្ន ដែលនឹងឈានជើងចូលទៅរកផ្លូវវិនិច្ឆ័យបើយើងមិនស្គាល់ផ្លូវនោះទេឈានជើងជន់ចូលដើរតាមផ្លូវវិនិច្ឆ័យយើងនឹងបានហេតុវិនិច្ឆ័យហើយបើសិនជាយើងគិតដឹងផ្លូវហើយយើងគិតចេញពីផ្លូវវិនិច្ឆ័យទើបយើងបានសុខលោកសម្ដែងថាផ្លូវវិនិច្ឆ័យនឹងមានដល់ពីរផ្លូវនៅក្នុងពេលបច្ចុប្បន្នហ្នឹងតើកូនចៅណាឈានជើងដើរចូលតាមផ្លូវវិនិច្ឆ័យនោះយើងនឹងវិនិច្ឆ័យ ហើយបើចង់ដឹងថាផ្លូវវិនិច្ឆ័យនោះយ៉ាងណាសូមស្ដាប់មើលនៅក្នុងបារាភវៈសូត្រនោះចុះឧបមាដូចលោកថាបុគ្គលដែលមានទ្រព្យសម្បត្តិហើយមើលងាយញៀតខ្លួនដោយអាងខ្លួនមានជាងអ្នកដទៃមើលងាយអ្នកដទៃដែលក្រីក្រលំបាកជាងខ្លួនដែលជាញាតិរបស់ខ្លួនអ្នកជិតខាងភូមិផងរបងជាមួយឈ្មោះថាយើងកំពុងតែបំបត្តិមិត្តបង្កើនសត្រូវ យូយូយើងคลายទៅជាមនុស្សសម្បូរទៅដោយសត្រូវយើងនឹងប្រឈមមុខទៅនឹងរងគ្រោះថ្នាក់ដោយបការៈផ្សេងផ្សេងមានមួងមីភ័យអសន្នអន់ក្រក៏គ្មានអ្នកណាជួយមានឧបសគ្គគ្រោះថ្នាក់ក៏គ្មានអ្នកណាជួយមានតែគេផ្ដន់ទាគេព្យាបាទឲ្យយើងរងទុក្ខរងលំបាកដោយសារអ្នកដែលនៅជុំវិញខ្លួនសុទ្ធតែជាសត្រូវរបស់យើងមួយទៀតលោកថា កូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសចឹងដែរបើមិនចិញ្ចឹមមិនទំនុកបំរុងមេត្តាបិតាយើងនឹងវិនាសពេលមានកូនកូននឹងធ្វើបាបកូននឹងឯងក៏មិនដឹងគុណយើងយើងនឹងក៏ទទួលអំពើបាបជួបតែហេតុជួបឧបសគ្គគ្រោះថ្នាក់មិនចេះចប់អញ្ចឹងទៅមានមួយទៀតលោកថា បរោះតាំងស្រីអ្នកលេងខ្ជាខ្ជាយឬស្រីទាំងឡាយតាំងបរោះនោះដែលជាអ្នកលេងខ្ជាខ្ជាយដូច្នោះហេតុនោះទាំងអស់នាំឲ្យវិនាសដូច្នេះហើយសេចក្តីនេះមានន័យថាបើយើងតាំងមនុស្សនៅក្នុងអង្គការក្រុមហ៊ុនសហគ្រាសក្រសួងណាមួយដែលជាមនុស្សខុសជំនាញមិនមានបច្ចេកទេសមិនមានជំនាញក្នុងការធ្វើកិច្ចការនោះទេយើងចេះតែតាំងយើងចេះតែលើកតម្កើងមកឲ្យកាន់ការបីដូរជាឲ្យមនុស្សមិនស្គាល់ផ្លូវមកកាន់ជាកោតដូច្នោះនឹងនាំផ្លូវទៅវិ
ត្រឡប់មករកឪពុកមករកម្ដាយមកបងប្អូនស្រុកកំណើតកើតជាមកបានជួបញោមញាតជួបពុទ្ធបរិស័ទមិនថាតែជនជាតិខ្មែរយើងទេសូម្បីជនជាតិគេដទៃពិធីបុណ្យគេគឺលើកតម្កើងសំខាន់គោលបំណងការជួបជុំនឹងឯងហើយ គេថាសេចក្តីសុខសេចក្តីសប្បាយគ្មានអ្វីសុខសប្បាយជាងការជួបជុំញាតិមិត្តទេហើយបើសិនជាយើងមានលុយមានកាក់ទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយយើងព្រាត់ប្រាស់បងប្អូនញាតិមិត្តឃើញតែកំសត់ឃើញតែកំព្រាវេទនាទ្រព្យសម្បត្តិទាំងនោះក៏វាមិនអាចធ្វើឲ្យយើងបានសុខសប្បាយតែម្យ៉ាងនោះដែរលុះណាតែយើងបានជួបជុំញាតិមិត្តភូមិផងរបងជាមួយការដែល ភាវៈនៃមនុស្សដឹងគុណមេត្តាបិតាដឹងគុណស្រុកទេសដឹងគុណជាតិកំណើតដឹងគុណញាតិមិត្តភូមិផងរបងជាមួយគឺគេមិនអាចនៅស្ងប់នៅស្ងៀមទោះជាយ៉ាងណាក៏មួយឆ្នាំអាចទៅស្រុកបានម្ដងឬពីរដងគឺខែចូលឆ្នាំនិងខែភ្ជុំបិណ្ឌនេះដែរបានបុរាណលោកពោលថាហេមន្តវសន្តរដូវគឺខែចូលឆ្នាំនិងខែភ្ជុំបិណ្ឌនឹងឯងរដូវក្តៅនិងរដូវភ្លៀង មេត្តាបិតាជាទូទៅតែងនឹកគោនៅរដូវពីរនេះបានជាពុទ្ធបរិស័ទដឹកនាំកូនចៅខែចូលឆ្នាំខែភ្ជុំបិណ្ឌនាំគ្នាទៅស្រុកកំណើតមានសំភារៈបាយទឹកនំចំណីផ្លែឈើសពុតខោអាវថ្វាយបង្គំសំពះលើកជូនមេត្តាបិតាចឹងមកហើយព្រមទាំងជូនចាស់ព្រឹទ្ធាចារ្យជូនមេត្តាបិតាហើយក៏បានទទួលពរជ័យពីគាត់ បានជួបជុំបងប្អូនដោយធម៌សង្គ្រោះបែបនេះគឺមើលទៅឃើញថាគួរឲ្យសប្បាយគួរឲ្យរីករាយណាស់ទោះនៅជិតនៅឆ្ងាយយ៉ាងណាគឺការប្រព្រឹត្តនេះសមគួរហើយម្យ៉ាងការប្រព្រឹត្តនេះទៀតសោតដើរតួនាទីមួយជាកូនដ៏ល្អសំខាន់ដឹងគុណដល់អ្នកជិតខាងភូមិផងរបងជាមួយបានជានៅស្រុកខ្លះ កូនចៅទៅមានទិញជាកម្មាជាសពុតខោអាវជូនចាស់ប្រធាចាហើយមិនតែប៉ុណ្ណោះទៀតសោតក៏ដាំស្លោជូនចាស់ទុំបានហូបបានពិសាពេលត្រឡប់មកវិញស្វាយកតែភាពសរសើរស្វាយកតែកិត្តិយសតែកេរ្តិ៍ឈ្មោះទៅណាគេស្រឡាញ់គេចូលចិត្តជីវិតបុគ្គលបែបនោះហាក់ដូចជាមានន័យខ្លាំងណាស់ទៅណាក៏គេគ្រប់គ្រងគេស្រឡាញ់គេចូលចិត្តគេគោរពគេចង់បានណាស់ដូច្នេះហើយធ្វើឲ្យ ជីវិតរស់នៅរបស់យើងជាជីវិតមានន័យល្អសុខសាន្តសប្បាយដោយការញ៉ាំសាមគ្គីធម៌ចំពោះនៅក្នុងសហគមន៍ក្រុមការរស់នៅរបស់យើងដែលជាភូមិជាឃុំជាក្រុមយើងនៅផ្ទះរៀងខ្លួនគឺមិនងាយបានការជួបជុំឱកាសល្អដូចបុណ្យភ្ជុំបិណ្ឌនិងបុណ្យចូលឆ្នាំនេះទេដូច្នេះបើសិនជាយើងមានការ ចង់កសាងឬក៏មានការប្រកាសផ្សព្វផ្សាយដំណឹងរួមគ្នាសាមគ្គីគ្នាកសាងសមិទ្ធិអ្វីមួយជាប្រយោជន៍សម្រាប់ស្រុកភូមិយើងគឺឱកាសល្អតែបុណ្យភ្ជុំបិណ្ឌនឹងឯងដូច្នេះហើយបានជាក្នុងទិវាបុណ្យភ្ជុំបិណ្ឌងាយស្រួលពុទ្ធបរិស័ទជួបជុំគ្នាធ្វើបុណ្យទាននិងការបរិច្ចាគ ប្រកាសរបស់របរកសាងសមិទ្ធិផ្សេងផ្សេងដូចជាកសាងថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យវត្តវាអារាមឬក៏សមិទ្ធិអ្វីមួយជួយសង្គ្រោះជនពិការឬក៏មន្ទីរពេទ្យឬក៏អ្វីមួយគឺថាអាចរកបានងាយនៅក្នុងពេលបុណ្យភ្ជុំបិណ្ឌឬចូលឆ្នាំពីព្រោះមនុស្សទាំងអស់គ្នាមកដល់ជុំគ្នាមិនចាំបាច់យើងពិបាកនឹងទៅដើរគោះទ្វារឬក៏ទៅរកតាមផ្ទះរៀងខ្លួននោះឡើយដូច្នេះ ប្រយោជន៍ដែលបានមកពីបុណ្យភ្ជុំបិណ្ឌនេះចេញទៅជាសមិទ្ធផលផ្សេងផ្សេងសម្រាប់ប្រើប្រាស់ក្នុងសហគមន៍នីមួយៗនឹងឯងគឺជាប្រយោជន៍ដ៏សំខាន់មួយផងដែរផ្នែកទី 6 បុណ្យភ្ជុំបិណ្ឌនេះក៏បង្ហាញពីការសង្គ្រោះគ្នារវាងអ្នកមាននិងអ្នកក្រអ្នកតូចនិងអ្នកធំប្រសង់និងក្រហស្ថបានជាមនុស្សយើងធ្វើបុណ្យសន្ទានមានវេនអនុគ្រោះគ្នា ដូច្នេះអ្នកធំក៏អាចមកវត្តនឹងអ្នកតូចក៏អាចមកវត្តនឹងអ្នកធំក៏អាចធ្វើបុណ្យជាមួយអ្នកតូចអ្នកតូចក៏អាចទៅបុណ្យជាមួយអ្នកធំអ្នកក្រក៏អាចបានធ្វើបុណ្យជាមួយអ្នកមានដោយការមិនប្រកាន់រើសអើងវណ្ណៈឋានៈធំដុំអ្វីទេបើយើងមានបានគ្រប់គ្រាន់មានម្ហូបមហាច្រើនមកក្នុងការធ្វើបុណ្យក៏ជាការមួយចែករំលែកដល់អ្នកដែលគ្នាក្រីក្រលំបាកបានបរិភោគបានហូបផងដែរជាទូទៅ យើងឃើញថាព្រះសង្ឃក្នុងមួយឆ្នាំមាន365
ហើយមុននឹងចែកដល់ទី8ហ្នឹងគឺយើងឃើញថាក្រៅពីប្រសងឆានហើយពុទ្ធបរិស័ទដែលជាម្ចាស់អ្នកយកមកហ្នឹងមិនមែនទៅផ្ទះវិញទាំងអស់ទេអ្នកខ្លះក៏នៅចាំជាប់កម្មវិធីក៏បានហូបទាំងអស់គ្នាហ្នឹងឡើងវិញដល់ដែរហើយនៅពេលចប់អស់ទៅហើយពីខ្ញុំបិណ្ឌទៅរបស់របរដែលមានដូចជានំសមនំអីហ្នឹងយើងបានបែងចែកទៅតាមទីកន្លែងរហូតជូនដល់នាយទាហានខ្លះក៏មានទៅមន្ទីរពេទ្យទៅប៉ុនធនាគាររបស់ដែលលើសពីហ្នឹងទៀត
ពុទ្ធបរិស័ទបានបំពេញកិច្ចការនេះចំពោះកិច្ចកម្មវិធីបុណ្យតាមបែបសាសនាសុទ្ធដែលយើងមានការបង្សកូលមានការរាប់បាតពូនភ្នំខ្សាច់មានការឧទ្ទិសកុសលវេជិតៈកណានុប្រទានអីយ៉ាងណាយ៉ាងណានោះខ្ញុំញាតិបានដឹងបានឮតាមបែបសាសនាហើយដូច្នេះ ថ្ងៃប្រជុំនេះគឺជាថ្ងៃសរុបលទ្ធផលដែលយើងទទួលបានអញ្ចឹងយើងអាចបានទី1យើងបំពេញកិច្ចការជាកូនល្អបានហើយទី2យើងបានដើរតួនាទីជាពុទ្ធបរិស័ទធ្វើបុណ្យសុនទានរសាពុទ្ធសាសនាបានហើយទី3យើងបានជួបជុំបងប្អូនជួបជុំម៉ែឪយើងបានសងគុណយើងបានជូនរបស់របរសន្តោសង្គ្រោះដល់អ្នកភូមិផងរបងជាមួយបានហើយដូច្នេះយើងត្រឡប់ទៅធ្វើការងាររៀងៗខ្លួនវិញនាំយកតែភាពជោគជ័យនាំយកតែសេចក្តីសុខចម្រើននឹងពរជ័យពីបងប្អូនពីក្រុមគ្រួស
ការងាររៀងៗខ្លួនបានជួបតែជោគជ័យក្នុងឆាកជីវិតក្នុងកិច្ចការងារកុំឲ្យមានឧបសគ្គគ្រោះថ្នាក់មុំមីភ័យអសន្នអន់ក្រឡើយពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានមានគោលបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតថាចប់អីវង